រាសាទព្រះវិហារត្រូវបានបុព្វបុរសកសាងឡើងនៅលើទីតាំងមួយយ៉ាងខ្ពស់ដែលតាមឯកសារបានបញ្ជាក់ថាជាប្រាសាទភ្នំព្រោះបុព្វបុរសកសាងឡើងដើម្បីឧទ្ទិសដល់អាទិទេពដែលថែរក្សាភ្នំមានន័យថាកសាងឡើងដើម្បីជាការដឹងគុណដល់បារមីភ្នំប្រាសាទព្រះវិហារគឺជាប្រាសាទមួយល្អឯកនៅក្នុងចំណោមប្រាសាទជាច្រើនទៀតក្នុងព្រះរាជាណាចក្រកម្ពុជាយើងមិនតែប៉ុណ្ណោះប្រាសាទនេះជាប្រាសាទមួយប្រមូលផ្ដុំទៅដោយព្រឹត្តិការណ៍វប្បធម៌ប្រវត្តិសាស្ត្រដែលធ្វើឲ្យខ្មែរយើងមានមោទនភាពយ៉ាងខ្លាំងចំពោះសមិទ្ធផលដ៏វិសេសវិសាលនេះសពថ្ងៃនេះប្រាសាទព្រះវិហារបានក្លាយទៅជាទីរមណីយដ្ឋានប្រវត្តិសាស្ត្រវប្បធម៌ដែលឆ្លុះបញ្ចាំងពីអរិយធម៌ដ៏មហារុងរឿងរបស់អាណាចក្រខ្មែរនាសម័យបុរាណនៅបរិវេណប្រាសាទសម្បូរទៅដោយព្រៃឈើតូចធំចោលមលុបត្រឈឹងត្រឈៃគឺជាការសណ្ដោះដល់សតនិកទាំងឡាយដែលធ្វើដំណើរទស្សនានៅបរិវេណប្រាសាទនេះបៃតបតែប្រាសាទទទួលនឹងការបែកបាក់អស់ជាច្រើនទៅហើយក៏ពិតមែនតែសម្រស់របស់ប្រាសាទហាក់ចង់ប្រាប់ដល់អ្នកទេសចរទាំងឡាយថាលោកនៅតែរឹងមាំនៅតែជាអច្ឆរិយវត្ថុដ៏ពិសិដ្ឋសម្រាប់ជាការស្រាវជ្រាវដល់អ្នកបុរាណវិទូចង់ស្វែងយល់ពីអ្វីដែលមានភាពអស្ចារ្យបង្កប់នៅក្នុងអត្ថន័យប្រាសាទនៃអរិយធម៌បុរាណThank you.
សិនបើយើងបានទៅទស្សនាប្រាសាទព្រះវិហារយើងហាក់ដូចជាមានអារម្មណ៍ថាបានទៅទស្សនាផ្ទាល់នាឋានដ៏សិទ្ធនៅក្នុងចក្រវាលណាមួយនៅក្នុងឆាកជីវិតដូច្នោះដែរព្រោះយើងបានឃើញនៅស្នាដៃដ៏អស្ចារ្យនេះគឺពុំមានអ្នកទេសចរណាម្នាក់ដែលបានទស្សនាហើយមិនសរសើរមិនបានឡើយឲ្យអនុជាវាសនានៃប្រាងលោកខំកសាងតាំងពីព្រេងព្រឹកមិនគួរមកធ្លាក់អបយុះទស្សពិតធ្លាក់ដល់កម្រិតដោយគ្រោះអវិជ្ជាសម្រស់នៃប្រាងក្បោក្បាច់ស្រឡាងថាក់ថាងយ៉ាងរស់ឃើញទេសភាពពិតគំនិតខ្ពង់ខ្ពស់ខ្មែរអើយមានឈ្មោះកិត្តិយសល្បីល្បាញតែពេលឥឡូវខ្មែរអើយគួរត្រូវជួយគ្នាខំថែនេះជាមរតកយើងពីបុព្វេមិនត្រូវងាករេចាញ់ជន់ទុច្ចរិតទៀតឡើយរីឯនៅបរិវេណប្រាសាទវិញយើងអាចក្រឡេកមើលឃើញទេសភាពដ៏ត្រកាលនៃធម្មជាតិនាខែហេមន្តរដូវជាពិសេសនោះយើងឃើញនៅព្រៃព្រឹក្សានិងមានគេហដ្ឋានតម្រៀបគ្នាជាលក្ខណៈគ្រួសារខ្មែរនៅតាមតំបន់នានាក្នុងបរិវេណមិនឆ្ងាយប៉ុន្មានពីប្រាសាទព្រះវិហារthank you.
រមណីយដ្ឋានប្រាសាទព្រះវិហារជារមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រវប្បធម៌ជាតិដែលតាមសមិទ្ធផលអច្ឆរិយវត្ថុនេះបានឆ្លុះបញ្ចាំងពីអរិយធម៌ដ៏រុងរឿងរបស់រាជាណាចក្រខ្មែរនាសម័យអតីតកាលគឺជារាជាណាចក្រមួយមានរដ្ឋចំណុះដទៃទៀតជាច្រើនប្រាសាទព្រះវិហាររមណីយដ្ឋានប្រវត្តិសាស្ត្រនេះមានឈ្មោះថាស្រីសិខៈរេស្វរៈប្រែថាបារមីភ្នំប្រាសាទនេះកសាងឡើងនៅចុងសតវត្សទី9និងដើមសតវត្សទី10